Nhưng mà một cuộc đầu tiên là tôi sẽ đại diện. Tất
ารามนาธัมเมอัตมานารามนาธัมเมไอนาธัมเมไมติเมธัมเมปะไนตาตมยตาธัมเมสัมมาตมยตาธัมเมอนยตาธัมเมเมติอารามมาตังกะเหตุกะธัมเมเมติอติปะติละธัมเมโอปานาธัมเมอนุปานาธัมเมโอปาทิโนตาธัมเมปัญจปานาธัมเมปัญจารัมมนาธัมเมอนาคตารัมมนาโยปานารัมมนาธัมเมอัยจะตาธัมเมปาทิยธัมเมอัยจะอัยจะตารัมมนาธัมเมปาทิยรัมมนาธัมเมอัยจะตตาทิยรัมมนาจะนาสาปะอิทิยธัมเมอัยจะตนาสาปะอิทิยตัติทิยาธรรมยาพิยเวตัติทิยาเมติกาธรรมสังฆนาคารนาเมียตัตตะนันตังวิเทียตัตตะนันเมียเมตังสังฆาคันเทียรูปาขันโตวิญญาณขันโตตาตุตุตุมารูปาขันโตยังขันจิรูปาระไตตาไปโตปันนาอาชาตังยาพาเทียวยาอาลาริกังยาสกัมมังยาไอนังยาบันไดมังยาญาโตไรตาเจริญเมเจนอาริชัยโยตวาเมสานาภาตวาเอยาวาตะการูปาขันโตอาตกตมาเวทเนียกันทอยะกะจุเวทเนียอัตเตงทางนาคตาปัญจปะอาทิยวิยาอาลาริกาวิยาตุขมาวิยาไอนาวิยาปะไลตาวิยายาตุเรตัลลุเกอภิสังขตาภาอยาวาจตุเวทเนียกันตาตาตะตะตะมาสัญญาญาตาจิตัญญาอัตไตานาตะตาปะโจปันนาอัจจะตาภาอาลาริกาวิยาตุขมาวิยาไอยาญาตุเรตันติเกวิยาตุสิกายคาคติสังโยเอตวาอภิสังขตาภาอยาวาตาตะตะตะมาสังขารกันโตเยเกจิสังขารอัตไตานาจตาปัยโจวิยปะอาติโยวิยาอาลาริกาวิยาสุขมาวิยาไอนาวิยาปะไนตาวิยาเรตุตะปุจัยจาคตุจังโยอัตวาอภิปังสะปะตุอายาวะตาตะกะตะมาวิญญาณังขันธายัญชัยยุวิญญาณังอัตไตานาจตาปัยโจปานาอัยชาคังยะตะอาลาริกังยะสะกะมังยะไอยังยะปะไนตังยะยังตุเรสันติเกยะระติใจจังอภิสังโยอภิสังกปะโต
វាយាវាយុទ្ធវិញ្ញាណកម្មាយាងកម្មវិជ្ជាកោតអតារកម្មទេបាតាវិទ្យារាជវតកតនមកោសកោអតកោអង្គតាតាមទយោគោវៈកយោគោចន្ទយោតេលោកកយោតេលោកកយោតេលោកតាមយោតេយោតេលោកយោតេសង្ឃេគោលកានទយោតេលោកកយោតេលោកតេលោកកេតានអតង្គេសង្ឃេតេរចន្ទយោតេលោកកយោតេលោកសង្ឃោតាលសង្ឃោតាលិកំឆោខន្ធិយព្រះចោកាយតនារិអត្ថរតគិតិយោចតារិកាយកាលិគូរីតតំរិយានិបតិចកមតាបតតាខានាចតារោសម្មតតិលិយចតារោបតិតាទួចតារិយានិលិចតាសោអសមញ្ញាយាយបញ្ញារិកាតពោជាយិអរិយាអត្ថកិតាលក្ខោតោតោវិញ្ញាបញ្ញាចិត្តកាចតោអតិមោកាមនុស្សារោសយតោតោចតោចាំពិរោចតោវៈតយោចោបតិយោវិបតិយោតាភិយពិធម្មកាកតតិយោកតាយមិតិកាលយមិតិកាទុតង្គវិទេបកកលាមាមកកម្មតង្កតកលន្តរាសុខលបញ្ញាតបកលាមាមេសាធម្មតបញ្ញាវិជ្ជាកោបញ្ញារិតាចបញ្ញាទុអមរិយាបញ្ញាទុបកលាបញ្ញាបិរិកតាវតាធម្មធម្មតបញ្ញាវេរោបកន្តោវេទនិកន្តោបញ្ញាកន្តោសង្ខារកន្តោវិញ្ញាណកន្តោឯកវតាតបញ្ញាវិកតវតាអាយតនាណោអាយតនាបញ្ញាទិញវតាភិយាចោសាយតនាវិកតវតាអាយតនាបញ្ញាទិញវតាភិយាចោសាយតនាវិកតវតាតមោក្រាន្តិយតនាយិហាយតនោរោសាយតនោកោយាយតនោបកាភិយតនាមេនិយតនាសាវតាហាយតនោណាយតនោបញ្ញតាសាវតាភិយតោណាទិតោកោយាភិយវតាភិយចតិតរោចភិយវិចាកោញ្ញាណតិតសាភិយតោកោតិតសាវិញ្ញាណតិតភិយតភិយតកោតិតតិតវិញ្ញាណតិតតិលាភិយតរោតិតវិញ្ញាណតកោតិតបកាតភិយតកោវិញ្ញាណតិតមលោតិតបាមតវិញ្ញាណតិតអេកាវកាភិយតោណានតិតកោញ្ញាតិតតាវកាវតាចតាឫកាចាឫកតតាចាកលកុយតាចានិរោធតាចាលកតាចាឯកោវតាចាចាលំចាចាបញ្ញាតិកតាវតាបញ្ញាតិយវតាទិវវិកតំរិយានិចាអនយានកោតតយានគុណំរយានគុណំរយានកាយំរយានលក្ខណំរយាន
បរិគលយាគិរិគលយាសកលយាសកលយាសមនាសលយាសមនាសលយាឧបេកលយាសតតយាវិរិយលយាសកលយាសមាសតយាកញ្ញលយាសអនយតញ្ញាយមរយាអញ្ញាតាវតយាអិតតាវតាអិរិយនាសត្រិយាតាញ្ញាពិកតាវតាពុទ្ធិនាសង្កលាតាញ្ញាទេកមយវិមតាអបយវិមតាសង្កធម្មាតាមោបរិហានធម្មោចេតនាភពោអលរតនាភពោបពោចលោកោត្រភូតយោបរតាភិយោបរតាភពិយគុណោអភពិយធម្មោនិយតាបលិតោបមកេកេចិត្តោបៃអរិយអរិយទីថាទីថាមេវទេថាមេទេកាទីវិជ្ជោចលបិយោកាមាសំពតោតៃចៃកបតោអបតោភេសវិបតោចៅកោបោប្រសាតោតោចតិបោតោកោលិតោរៃចតិលតោរៃចតោកោសោបរមោកោលោកោលោឯកពីទីចកពីអន្តរាបរណត្តិយេអបាយបរណត្តិយេអតង្ការបរណត្តិយេសតង្ការបរណត្តិយេអជាតោតោបលតិយមេតោតោបាណោតោតោបតិបលតោចកតិយមេអមេចកតិយមេអលិបរតាយិរិយាយបរិតាណោបាទិយមេអឡាទិយមេបរតាយិរិយាយបរិតាណោអរហអរហតបលតោយិរិយាយបរិតាណោទិអាយាកន្តាតារិកវិទេបិបាតាសុខលាបរិញ្ញាតបកលណាទិយមេតមតង្កបលន្តរកថាវពុបកលណាមេតាសុខលោឧបលាមេមេអិអាមន្តាយុតាវិកាតាបរមត្ថរតោចោសុខលោឧបលាបរិកាតិកាតបរមត្ថេទិយតលោវាវតាទេអាជាមេមកាអញ្ញបសុលោឧបលាបរិកាតិកាតេលវតរេវាកាទេតតាតលោបលាបរិកាជីកាតបរមតេមេអិយាងតតោទិទវាកាទេតតោតលោបលាបរិកាជីកាតបរមតេមេទបជវាកាទេតរតាតោសុតលោបលាបរិកាជីកាតបរមតេមេទិមេកាលោទេបតវាកាទេបរមត្ថរតោតោតោកលោបលាបរិសាជិកាតបរមត្ថេលោវតរេវាកាទេបរិសាជិកាតបរមត្ថេយរិយន្តតវតិឌីវាកាទេតោតោកលោបលាបរិសាជិកាតបរមត្ថេលោវាកាទេតោតលោបលាបរិសាជិកាតបរមត្ថេមេអិមេជាលោមតាយតាសកបាទុតាយកាតបតាលិបរិវាទិតាយសតកតាលិយតតកាតង្កមោធិមេត្រាតោបករណាមេអមេសម្មតង្កតន្តរមហតបលាបករណាមេមេកាតោតាយយាអរមណតាយយាវិបតតាយយាអនន្តរតាយយាតាជាតាតាយយាអៃមៃយាតាយយាមិទយាតាយយាបរិទយាតាយយាបុរេជាតាតាយយាបាជាជាតាតាយយាអាគុណាតាយយាកម្មតាយយាវិបាកាអមរិយាតាយយាជាណាតាយយាមេខ្លាតាយយាកម្មយោតាតាយយាវបយោតាតាយយាអថាតាយយាណាតាតាយយាអរិយតាតាយារិកាយតាតាណោ
ទៅការរកវត្តកានទៅការយេវត្តកានទៅការទៅឡាមណាមនៃយាទៅការមេរិយរិកាយបាតានវរង្គកតនៅទៅការទៅការយេវត្តកានទៅការយេវត្តកានទៅការយេវត្តកានទៅការយបាកលយាមនៃយាទៅការមេរិយរិកាយបាតានការិកាយេវត្តកានទៅការយបាកលយាមនៃយាទៅការមេរិយរិកាយបាតានទៅការមេរិយរិកាយបាទៅការមកទៅការទៅវរណរតារកាយបាចលយាមឡាមមនយាកានពរិយរិយកវេបតបាជាវសេនាយាសមន្តបាឋានបកណវណលីយាកាតិរកតិសុតតាមិសានដសង្ឃរិកេសយតិអរតិអតតតាមិអាកានវរតកង្ករពុទ្ធអនុបាណៃកាលណាកាលពុទ្ធយោជិតៃណាងលោកកំពុងតែនិយាយឲ្យដល់ពេលបាយមួយថ្ងៃមកលពេលមកពេលអរាជដូចទៅវណ្ណៃជាតារិអត់ទៅមុខឡើយយាបេណបេតាកាលកតាកាបណតេឧបកោវតាយតាមណាបវតតេឯវមេវិតាឧបកាបតិអាវិរវៈបុរាបរិបុរេនិតាករាឧបមេវិតាឧបកាបតិអភិសិលេអកាសុមេញាភិមត្តាវកាយមេទេតាលង្កាកិរង្កាជួតោទេចតមណោតរៃនិរន្តរយតោកាអរឡាតាក្រណាតមៀបានធម្មបតតិតាគិរតាឧតាយបតានតាឧបតា